ងតិចចឹងមកដល់ក៏ផងតឡាញ់ខ្លាំងមកទៅអត់ទៅបងអើយខ្លអីទៀតគេទៀកមិនមកអូយឡើយណាការនេះកាន់លេងហើយបើធៀមលេងហ្នឹងកាន់តែលោយអូយចូលទៅហើយគេលាស់នេះណាហឺគេនិយាយថាយកខាងអារ៉ៃហ្នឹងមកមើលសម្រាប់ជួយតតាមនេះវាទៅវាធ្វើវាប្រយុទ្ធខ្លាំងណាស់វាបោកចាំយើងយើងហ្មងចូលចាំឃើញឈើហ្មងហ្នឹងអានេះវាហលៃបើដល់កើតបាត់ដៃវាស្បែកដៃបងក្រាស់ទៅទីអូនេះចាប់ដើមបើចាប់ដើមបើវាហោតាខ្លាញ់ទុនទុនវាអាចបើបានតាំងជ្រុលតាំងជ្រុលអ